បាទសួស្តីបងប្អូនទាំងអស់គ្នាយើងជួបគ្នានៅសាជាថ្មីនៅវេលាម៉ោងដដែលអរគុណបងប្អូនម្សិលមិញដែលបងប្អូនចូលមើលវីដេអូរបស់ខ្ញុំខ្ញុំអរគុណច្រើនខ្លាំងមែនតើហើយខ្ញុំជួយ support អ្នកទាំងអស់គ្នាទៅវិញទៅមកដូចគ្នាហ្នឹងហើយហើយខ្ញុំនៅតែធ្វើវីដេអូចែកចំណេះដឹងតិចតួចពីការធ្វើវីដេអូដាក់លើ YouTube ហើយគឺថាអ្នកធ្វើ content ដាក់ YouTube ហ៎បងប្អូនមិនបាច់ភ័យទេ វាមិនខ្វះ content ទេបងប្អូនអាចធ្វើរបៀបញ៉ាំទិញអីញ៉ាំញ៉ាំចឹងទៅយើងអង្គុយដាក់តុកមួយទៅយើងញ៉ាំឲ្យគេមើលទៅហើយបើសិនជាបងប្អូនដើរកំលេងកំសាន្តជិះម៉ូតូជិះអីទៅព្រៃទៅណាក៏ដោយបងប្អូនឃើញទឹកឃើញទឹកហូរស្អាតបងប្អូនថតថតឲ្យថតមកកង់ហើយថតព្រៃហើយដាក់មកកង់មកកង់កាត់ឲ្យវាស្អាតហើយបើបងប្អូនចង់ឲ្យ YouTube មិនចាប់ចំណុចខុសយើងយើងកុំដាក់ភ្លេងបងប្អូនយើងធ្វើ real បែបលក្ខណៈថា original បងប្អូនយើងកុំដាក់ភ្លេងយើងធ្វើ original ទៅគឺក្រុមហ៊ុន YouTube ឲ្យយើងរកលុយអស់មួយជីវិតបងប្អូនគេអត់ចាប់យើងទេទី1ហាមបងប្អូនស្រាតខោដោះអាវចេញក្បាលដោះចេញអីចឹងណានារីនារីអីចឹងទៅអញ្ចឹងបើសិនយើងបងបរោះបរោះយើងដោះអាវក៏វាមិនបញ្ហាអីដែរហើយការពាក់ព័ន្ធជាមួយ YouTube គាត់ហាមគឺហាមសម្រាប់សត្វបងប្អូនធ្វើបាបសត្វវាយដំចំធាក់មនុស្សយើងអីចឹងណាបងប្អូនអញ្ចឹងបងប្អូនអាចយកគំរូតាមខ្ញុំបានហើយបើបងប្អូនមិនតន់ចេះអីអាចចូល comment នៅក្នុងវីដេអូនេះហើយខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាចាំមានឱកាសល្អខ្ញុំនឹងធ្វើវីដេអូប្រាប់ពីរបៀបធ្វើម៉េច upload ចូលក្នុង YouTube យើងបានហ្នឹងហើយឥឡូវយើងមករៀនសិក្សាពីធ្វើវីដេអូទាំងអស់គ្នាអញ្ចឹងជាដំបូងបងប្អូនត្រូវមានកាមេរ៉ាកាមេរ៉ាហ្នឹង វាច់កាមេរ៉ាថ្លៃឯងបងប្អូនមានតែទូរស័ព្ទមួយបងប្អូនអាចធ្វើវីដេអូបានហើយអញ្ចឹងយើងដើរអញ្ចឹងទៅថតអញ្ចឹងទៅណាថតខ្លួនឯងអញ្ចឹងផងឬក៏យើងថតព្រៃប្រឹក្សាអ្នកតាវអញ្ចឹងទៅណាបងប្អូនហ្នឹងហើយអញ្ចឹង upload ចូល YouTube ទៅមានអ្នកមើលមានអ្នក subscribe អ្នកទាំងអស់គ្នាហើយបើសិនជាអ្នកទាំងអស់គ្នាធ្វើវីដេអូទៅលយល្អមានquality ល្អអីចឹងណាមានម៉ៃបងប្អូនបើសិនជាបងប្អូនអត់ទាន់មានសមត្ថភាពទិញម៉ៃទេបងប្អូនអាចថតធម្មតាថតអីទៅលេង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 ទៅតាំងវីដេអូយើងថ្ងៃណាមួយគេពេញចិត្តគេស្រឡាញ់គេគ្រប់ម៉ោងគ្រប់ពេលវេលាយើងអាចរកលុយជាមួយនឹង YouTube បានហើយហើយកាលណាយើងរកលុយពី YouTube បានហើយបងប្អូនចង់ update កាមេរ៉ាទិញកាមេរ៉ាទិញម៉ៃទិញអីបានបងប្អូនអញ្ចឹងយើងត្រូវខិតខំសិនខ្ញុំក៏អត់ទាន់ជោគជ័យអី100%ដែរគ្រាន់តែថាមានអ្នកមើលខ្លះខ្លះហើយហើយសង្ឃឹមថាបងប្អូនកុំភ្លេចជួយ support ខ្ញុំហើយខ្ញុំនឹងប្រាប់ពីរបៀបហើយខ្ញុំនឹងលើកទឹកចិត្តឲ្យបងប្អូនធ្វើវីដេអូដូចខ្ញុំហើយមុននឹងនេះខ្ញុំចង់ឲ្យបងប្អូនកុំភ្លេចជួយមើលវីដេអូខ្ញុំហើយ like វីដេអូខ្ញុំម្នាក់មួយហើយ subscribe ខ្ញុំវីដេអូខ្ញុំម្នាក់មួយផងឲ្យខ្ញុំមានកម្លាំងចិត្តធ្វើមេរៀនឲ្យបងប្អូនហើយនិយាយសារដាស់តឿនឲ្យបងប្អូនឲ្យចេះធ្វើវីដេអូ content ប្លែកប្លែកអីចឹងណាបងប្អូនហើយចាំខ្ញុំប្រាប់ពីដែល YouTube គាត់បំរាមណាបងប្អូនអញ្ចឹង YouTube បំរាមហាមដាច់ខាតគឺភ្លេងបងប្អូនភ្លេងរបស់គេយើងកុំយកមកដាក់អញ្ចឹងភ្លេងរបស់គេជាកម្មសិទ្ធិរបស់គេអញ្ចឹងកាលណាយើងដាក់ទៅយើងដាក់ស្នើសុំក៏អត់ជាប់ដែរយើងធ្វើ original ដូចខ្ញុំនិយាយអញ្ចឹងអត់មានភ្លេងអីទេមានតែស្លាកសัตว์យំសัตว์យំហើយបើសិនជាបងប្អូនចង់បានភ្លេងបងប្អូនអាចយកភ្លេងពី YouTube បាន តែមិនមែនយកភ្លេងគេបង្ហោះទេណាបងប្អូននៅក្នុង channel យើងហ្នឹងគឺគេមានឲ្យភ្លេង free ហ្មងបងប្អូនភ្លេងក៏ព្រោះដែរអញ្ចឹងអាចទៅយក free បានអញ្ចឹងបើបងប្អូនចង់ដឹងបងប្អូនអាច comment ម្នាក់មួយមកចាំខ្ញុំបង្រៀនអ្នកទាំងអស់គ្នាយកភ្លេងពី YouTube channel របស់យើងហើយភ្លេងហ្នឹង free តែម្ដងអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្ណឹងអរគុណច្រើនដែលបងប្អូនចំណាយពេលវេលាមើលវីដេអូនេះអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ bye bye.